បែងចែកប្រាក់ដង្វាយលោកគ្រូតកតូននឹងដង្វាយមួយភាគ10របស់យើងចំពោះក្រុមជំនុំតើយើងខ្ញុំអាចបែងចែកដង្វាយនេះបានដែរឬទេដូចជា 5% ជូនទៅក្រុមជំនុំហើយ 5% ទៀតជូនទៅប៉ុនកិច្ចឬបុលស័ព្ទផ្សេងផ្សេងទៀតតើលោកគ្រូមានយោបល់អ្វីដែលតកតូននឹងការបែងចែកប្រាក់ដង្វាយតើគ្រូបុលស័ព្ទដាច់ខាតត្រូវតែថ្វាយដង្វាយមានឬអត់ទេចំពោះដង្វាយមួយភាគ10នៃប្រាក់ខែរបស់លោកអ្នកព្រះគម្ពីរសញ្ញាថ្មីមិនបានបង្គាប់ថាលោកអ្នកត្រូវតែថ្វាយនោះទេតើតើនៅជីវិតរស់នៅរបស់គ្រឹះបរិស័ទព្រះគម្ពីរសញ្ញាថ្មីបានរៀបរាប់ខុសគ្នាពីក្រឹត្យវិន័យនៃព្រះគម្ពីរសញ្ញាចាស់ស្វេពោបានលើកឡើងនៅក្នុងកានគម្ពីររ៉ូមជំពូក7ខ6ថាតែឥឡូវនេះយើងបានរួចពីក្រឹត្យវិន័យហើយដែលបានស្លាប់ក្នុងសេចក្តីដែលឃុំឃាំងយើងទុកប្រយោជន៍ឲ្យយើងបានគោរពប្រតិបត្តិដោយវិញ្ញាណដែលបានកែជាថ្មីវិញមិនមែនតាមតនៃពាក្យពីបុរាណនោះទៀតឡើយឧទាហរណ៍នៅពេលដែលលោកសាវកពលផ្ដល់ការណែនាំអំពីរបៀបដែលយើងគួរថ្វាយដង្វាយគាត់មិនដែលបង្កប់យើងញែកដង្វាយយើងទុកដោយឡែកឡើយតែគាត់បែរជាលើកឡើងថាត្រូវឲ្យអ្នករាល់គ្នាប្រមូលដាក់ទុកនៅអ្វីៗដោយឡែកតាមដែលព្រះបានចម្រើនឲ្យ1កូរិនថូសជំពូក16ខ2ហើយបន្ទាប់មកគាត់បានលើកឡើងក្នុងការគម្ពីរ2កូរិនថូសជំពូក8ខ3ថាយើងគួរតែថ្វាយតាមសមត្ថភាពរបស់យើងត្បិតយើងខ្ញុំធ្វើបន្ទាល់ថាគេស្ម័គ្រចិត្តតាមកម្លាំងគេហើយហួសកម្លាំងគេផងហើយនៅក្នុងការគម្ពីរ2កូរិនថូសជំពូក9ខ6ដល់7គាត់ក៏បានពណ៌នាអំពីការថ្វាយដែលព្រះជាម្ចាស់សពព្រះហឫទ័យយើងខ្ញុំចង់និយាយដូចនេះគឺថាអ្នកណាដែលព្រោះដោយកំណាញ់នោះនឹងច្រត់បានតិចហើយអ្នកណាដែលព្រោះដោយសទ្ធានោះនឹងច្រត់បានច្រើនវិញចូលឲ្យគ្រប់គ្នាធ្វើតាមដែលសម្រេចក្នុងចិត្តចង់មិនមែនដោយស្ដាយឬដោយបង្ខំឡើយត្បិតព្រះទ្រង់ស្រឡាញ់ដល់អ្នកណាដែលថ្វាយដោយអំណរការបង្រៀននៅក្នុងចំណុចនេះគឺមានន័យថាយើងមិនស្ថិតនៅលើការថ្វាយដង្វាយដែលមានភាគរយទាបឬភាគរយខ្ពស់នោះទេព្រះគម្ពីរមិនបានបង្គាប់យើងទេប៉ុន្តែយើងគួរតែថ្វាយដោយចិត្តសទ្ធាដែលមានការលះបង់ចេញពីចិត្តនិងពេញដោយអំណរយើងខ្ញុំធ្លាប់និយាយប្រាប់ក្រុមជំនុំរបស់យើងខ្ញុំថាអ្នកមានគួរសមហើយធូរធារទៀតនៅប្រទេសអាមេរិកដែលគ្រាន់តែថ្វាយ 10% គឺទំនងជាកំពុងលួចពីព្រះជាម្ចាស់ហើយមើលទៅនិយាយមួយយ៉ាងទៀតយើងបានធ្លាក់ក្នុងផ្នែកកំណត់ខាងលោកខាងលិចតាក់ទងនឹងទ្រព្យសម្បត្តិនិងរបៀបនៃការរស់នៅថាការថ្វាយ 5% ឬក៏ 10% គឺជាការឲ្យដោយដៃទលីហើយយើងខ្ញុំសង្ឃឹមយ៉ាងច្បាស់ថានៅពេលដែលយើងខ្ញុំលើកឡើងមកថាការថ្វាយដង្វាយគឺមិនមែនជាការដែលយើងដាច់ខាតឬត្រូវតែថ្វាយនោះទេយោងតាមច្បាប់ព្រះគម្ពីរសញ្ញាថ្មីយើងខ្ញុំកំពុងព្យាយាមនិយាយដូចនេះឧទាហរណ៍ថាគ្រូបង្វឹកបានម្នាក់បាននិយាយទៅកាន់ក្រុមរបស់គាត់នៅសាលាថាដាច់ខាតគ្រប់គ្នាត្រូវតែងើបម៉ោង5ព្រឹករាល់ព្រលឹមហើយត្រូវរត់5គីឡូដើម្បីហ្វឹកហាត់ខ្លួនឲ្យបានខ្លាំងបំផុតដើម្បីធ្វើឲ្យក្នុងក្រុមខ្លាំងពូកែប៉ុន្តែផ្ទុយពីនោះគ្រូបង្វឹកបានជាលើកឡើងថាយើងខ្ញុំចង់ឲ្យគ្រប់គ្នាស្រឡាញ់កីឡានេះឲ្យអស់ពីចិត្តហើយយើងខ្ញុំចង់ឲ្យគ្រប់គ្នាខំឲ្យអស់ពីសមត្ថភាពដើម្បីការប្រកួតនេះយើងខ្ញុំចង់ឲ្យគ្រប់គ្នាខិតខំឲ្យបានពូកែតាមដែលខ្លួនអាចធ្វើទៅបានហើយបំរើក្រុមនេះដើម្បីឲ្យយើងបានប្រកួតយ៉ាងល្អបំផុតតាមដែលយើងអាចធ្វើទៅបានតារបៀបមួយណាល្អជាងគេ
ក្នុងរបៀបទាំងពីរនៃការនិយាយទៅកាន់ក្រុមហើយរបៀបទី2มันមានច្បាប់ទេប៉ុន្តែទី1មានច្បាប់របៀបទី1ត្រូវតែងើបឡើងរាល់ថ្ងៃនៅម៉ោង5ព្រឹកវាស្ដាប់ទៅពិបាកណាស់ប៉ុន្តែជាខ្ញុំគិតថារបៀបទី2ដែលគ្រូបង្វឹកនិយាយគឺល្អបំផុតគាត់បានប៉ះពាល់ចិត្តគំនិតរបស់សមាជិកក្រុមជំនុំហើយប្រសិនបើមាននរណាម្នាក់មិនគោរពច្បាប់ក្នុងការមិនខំប្រឹងដែលអស់ពីចិត្តសម្រាប់ក្រុមនោះមានន័យថាគាត់មិនបានស្ដាប់តាមបំណងចិត្តរបស់គ្រូបង្វឹកឡើយដូចគ្នានោះដែរនេះក៏ជាការដូចនឹងការធ្វើដងវាយនៅក្នុងក្រុមជំនុំផងដែរដោយសារយើងខ្ញុំបានលើកឡើងពីចំណុចទាំងនោះរួចហើយឥឡូវយើងខ្ញុំគិតថាយើងអាចឆ្លើយសំណួរនោះពេលដែលយើងធ្វើឲ្យធនធានរបស់យើងក្នុងការគ្រប់គ្រងប៉ុនកិច្ចដំណឹងល្អតើព្រះជាម្ចាស់បានតម្រូវឲ្យយើងធ្វើដល់ភាគរយប៉ុន្មានដល់ក្រុមជំនុំប៉ុន្តែយោងតាមការពិភាក្សារបស់យើងចម្លើយគឺថាព្រះអង្គមិនបានកំណត់ចំនួនភាគរយទេចម្លើយលើសំណួរគឺមិនពឹងលើច្បាប់ឬក៏ចំនួនភាគរយទេចម្លើយគឺពឹងលើទំហំនៃដួងចិត្តរបស់លោកអ្នកលើទស្សនៈព្រះគម្ពីរតកតូននឹងក្រុមជំនុំតាមតំបន់និងលើការអត់តម្លៃដល់ល្អនៃប៉ុនកិច្ចយើងខ្ញុំគិតថាព្រះជាម្ចាស់មានផែនការដ៏ពិសេសសម្រាប់ក្រុមជំនុំតាមតំបន់ដូច្នេះយើងដែលជាសមាជិកក៏ត្រូវថ្វាយដង្វាយដល់ក្រុមជំនុំដែរប៉ុនកិច្ចផ្សេងៗសំខាន់ណាស់ហើយយើងខ្ញុំចង់ឃើញប៉ុនកិច្ចនោះលូតលាស់ហើយយើងខ្ញុំក៏មានចំណាយក្នុងការធ្វើប៉ុនកិច្ចមួយចំនួនដែរប៉ុន្តែស្ថាប័នមួយក្នុងផែនដីនេះមានការលើកឡើងយ៉ាងច្បាស់លាស់ក្នុងព្រះគម្ពីរសញ្ញាថ្មីហើយច្បាស់ក្នុងដំណឹងល្អគឺត្រង់ក្រុមជំនុំតាមតំបន់ប្រសិនបើស្ថាប័ននេះបរាជ័យនោះមានន័យថាប៉ុនកិច្ចផ្សេងផ្សេងនឹងគ្មានប្រយោជន៍ទៀតទេប្រកបណាស់ប្រសិនបើក្រុមជំនុំបរាជ័យនោះមានន័យថាប៉ុនកិច្ចផ្សេងផ្សេងគ្មានចំហលើព្រះគម្ពីរទៀតទេក្រុមជំនុំគឺជារោងសម្រាប់ប៉ុនកិច្ចផ្សេងផ្សេងទៀតក្រុមជំនុំជាកន្លែងដែលអ្នករួមរស់ក្នុងប៉ុនកិច្ចនោះទទួលបានការថែបំពន់ហើយក៏ជាកន្លែងនៃការថ្វាយបង្គំរួមគ្នាយោងតាមព្រះគម្ពីរផងដែរយើងខ្ញុំគិតថានេះជាច្បាប់ដ៏ត្រឹមត្រូវមួយសូមទទួលយកការបរិញ្ញាបត្រនេះចុះយើងខ្ញុំគិតថាយើងគួរតែថ្វាយដង្វាយជាចម្បងដល់ក្រុមជំនុំហើយបន្ទាប់មកយើងគួរថ្វាយលើពីនោះដល់ប៉ុនកិច្ចផ្សេងផ្សេងប៉ុន្តែនេះមិនមែនជាច្បាប់ឬក៏ជាការទាមទារឲ្យធ្វើនោះទេយើងខ្ញុំមិនអះអាងថាព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះទេនេះមិនមែនជាការទៀមទាទេនេះគឺគ្រាន់តែជាការណែនាំដែលអាចជាជំនួយមួយប៉ុណ្ណោះហើយប្រកបណាស់យើងខ្ញុំក៏ស្គាល់អ្នកមួយចំនួនដែលមិនអាចចាប់ផ្ដើមថ្វាយដល់ក្រុមជំនុំតាតំបន់របស់ខ្លួនឡើយព្រោះដងវាយរបស់ពួកគេទំនងច្រើនជាងលុយដែលក្រុមជំនុំមានទៅទៀតប្រកបណាស់មានករណីលើកលែងបែបនេះប៉ុន្តែយើងខ្ញុំចង់ផ្ដោតលើចំណុចនេះយើងគួរតែថ្វាយដោយចិត្តសទ្ធាចូលថ្វាយដោយមានការលះបង់ចូលយើងមានភាពស្មោះត្រង់ចំពោះក្រុមជំនុំតាមតំបន់របស់យើងហើយចូលឲ្យយើងគិតពីអនាគតតទៅនឹងការគ្រប់គ្រងប៉ុន្តែគេជាច្រើនផ្សេងផ្សេងទៀតយើងខ្ញុំគិតថាព្រះជាម្ចាស់នឹងប្រាប់យើងពីភាគរយនៃការថ្វាយ